អ្នកផាត់មុខម្នាក់ទំលាយទង្វើមិនសមរម្យរបស់បវរកញ្ញាពាក់មុខទេពធីតាមួយរូបលោកការផាត់មុខនិងបោចសក់ធ្វើនៅមុខក្រុមការងារចាមានការចាប់អារម្មណ៍ជាខ្លាំងសម្រាប់អ្នកចូលចិត្តនិងគាំទ្របវរកញ្ញាក្រោយពីថ្មីថ្មីនេះមានអ្នកផាត់មុខម្នាក់បានទំលាយថាមានបវរកញ្ញាម្នាក់ជាសត្វកញ្ជ្រោងពាក់មុខដូចទេពធីតាបានមើលងាយដល់រូបលោកដោយការលុបការផាត់មុខហើយថែមទាំងបោចសក់ដែលបានធ្វើរួចនៅមុខក្រុមការងារថែមទៀតផងត្បិតមានការលើកឡើងនៅរឿងរ៉ាវខ្លះខ្លះក៏ពិតមែនតែអ្នកផាត់មុខរូបនេះមិនបានទម្លាយឈ្មោះបវរកញ្ញារូបនោះជាសាធារណៈឡើយថ្មីថ្មីនេះគេបានឃើញគណនី Facebook មួយដែលត្រូវគេស្គាល់ថាជាជាងផាត់មុខមួយរូបបានចេញមុខ Live Video ជាបន្តបន្ទាប់ដោយនិយាយពីបវរកញ្ញាម្នាក់ដែលចូលចិត្តធ្វើចរិតតួឯកជាជនរងគ្រោះគ្រប់កលៈទេសៈទោះបីជាថ្ងៃម្ដាយស្លាប់ក៏អត់យំសោកអត់ផុសអីក៏នៅតែជាមនុស្សល្អមិនតែប៉ុណ្ណោះបវរកញ្ញារូបនេះជាមេបង្ករឿងធ្វើឲ្យបវរកញ្ញាដតីទៀតឆ្លោះគ្នាហើយក៏បានធ្វើឲ្យបវរកញ្ញាប្រទេសជិតខាងមើលងាយស្រុកខ្មែរទៀតផងមិនតែប៉ុណ្ណោះជាងផាត់មុខគ្រប់នេះបានបន្ថែមទៀតថាបវរកញ្ញារូបនេះធ្វើល្អមុខតែកាមេរ៉ានិងអត់ឲ្យតម្លៃការងារអ្នកផាត់មុខទេពលមើលងាយចំពោះការងារពួកគេទាំងដែលគេជាអ្នកធ្វើឲ្យខ្លួនស្រស់ស្អាតក្រៅពី live video គណនីនោះក៏បានបន្តបង្ហោះសារជាបន្តបន្ទាប់ថាខ្ញុំត្រូវបានបវរកញ្ញាបំផ្លាញការងារដោយលុបការ make up ថែមទាំងបោចសក់ដែលធ្វើនៅនឹងមុខក្រុមការងារទៀតតើបវរកញ្ញានោះពិតជាធ្វើឲ្យជាធ្វើត្រឹមត្រូវមែនតើបវរកញ្ញាត្រូវតែយកជាង make up នៅទីក្រុងមែនតើអាចលាបមុខឲ្យបវរកញ្ញាបានព្រោះគាត់បានឌឺដងថាឲ្យខ្ញុំជាជាង make up មកពីស្រែគ្រាន់តែកើតនៅស្រុកស្រែខុសដែរមែនអ្នកស្រែខុសអីជុំវិញការលើកឡើងរបស់ជាងផាត់មុខគ្រប់នោះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនបានចូលរួមបញ្ចេញមតិជាបន្តបន្ទាប់ហើយខ្លះទៀតចង់ដឹងថាតើបវរកញ្ញាដែលពាក់ស្បែកកញ្ជ្រោងរូបនោះជានរណាតើបានជាមិនឲ្យតម្លៃការងារគេបែបនេះខ្លះទៀតលន់មាត់ថាបើជារឿងពិតមែនបវរកញ្ញាម្នាក់នោះមិនគួរឲ្យមហាជនគាំទ្រឡើយក្រៅពីនោះក៏មានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានទាយលេងលេងចំពោះការរៀបរាប់ខ្លះៗរបស់ជាងផាត់មុខរូបនោះចា៎ហើ
យអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាសូមអរគុណសូមជម្រាបលា